សូមគោរពនឹងជម្រាបសួរប្រិមត្តានិយមតាមដានស្ដាប់ព្រមមានឆានែលនិងផ្សេងៗតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាគេនឹងជម្រាបសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាចូលរួមរំលែកទុកផងបាទចាន់ឡាជួបទុកធំស្រែកយំដង្ហោហៅឲ្យបងនិយាយបើរកខ្លួនបងប្អូនជាទីគោរពរាប់អានបាទនិយាយអំពីលៀងចាន់ឡាបងប្អូនប្រកាសជាបានស្គាល់ចែកជាមិនខាន បាទគឺយើងនឹកឃើញដល់អតីតបាទបៃខានារីនៅក្នុងកម្មវិធីអ៊ីហ្វិចទ័រកម្ពុជារដូវកាលទី1បាទដែលលៀងចាន់ឡាទទួលបាននៅភាពល្បីល្បាញយ៉ាងខ្លាំងទោះបីជានាងមិនឈានទៅដល់នាវកផ្ដាច់ព្រាត់ក៏ដោយប៉ុន្តែនាងក៏ទទួលបាននៅការចាប់អារម្មណ៍អំពីជីវិតឯកជនរបស់នាងផងដែរ បាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ ប៉ុន្តែបាទពេលនេះអ្វីដែលគួរឲ្យស្ដាយបំផុតពាក្យថាលុនតួបើអង្វរទេវតាបើសំពះមេឃនោះគឺគ្មានប្រសិទ្ធភាពនោះទេពេលនេះបងប្រុសរបស់នាងបានទទួលមរណភាពទៅហើយបើធ្វើឲ្យរូបនាងបានត្រឹមតែយំសោកបោកខ្លួនដង្ហោហៅឲ្យបងនិយាយរកខ្លួនតែប៉ុណ្ណោះអតីតបេក្ខ ខានារីអ៊ីហ្វិចទ័រកម្ពុជារដូវកាលទី1លៀងចាន់ឡាបានបង្ហោះសារបាននៅរុស្ស៊ីនេះដូចនេះថាបងបាទហៅក្រោកមកបាទដឹងថាប្អូននៅបាទទៅប្រឡងទៀតក្រោយមកបាទនិយាយថាបាទនិយាយជាមួយនឹងប្អូនភ្លាមៗបាទក្រោកមកបងមិនបងទុកបាទឲ្យគ្រប់គ្នាយំអញ្ចឹង ក្រោកមកវិញមកបាទប្អូនសុំអង្វរមិនសប្បាយលេងទេបាទសុំកុំបិទភ្នែកអញ្ចឹងនិយាយជាមួយនឹងប្អូនម្ដងទៀតបាទមកប្អូនអត់អស់ចិត្តដែរក្រោយមកទៀតលៀងចាន់ឡាបានចែករំលែកបាទសារមួយបាទនៅក្នុងគណនី Facebook របស់នាងបាទដែលនិយាយនឹងសរសេររៀបរាប់ថាពួកយើងតែងតែជឿជាក់ថា បងនៅមានសង្ឃឹមតស៊ូទៅមុខតែវាដល់ពេលហើយដែលបងត្រូវសម្រាកបងគ្រាន់តែសម្រាកទេបងមិនបានស្លាប់ឡើយតែពួកយើងបើគឺមិនមានឱកាសជួបគ្នាជាថ្មីបាទទេបងប្រុសសូមបងទៅបើកាន់លោកខាងមុខបាណាបង Goodbye forever នៅក្នុងការចែករំលែកចាន់ឡាបានសរសេរខប់សិនថាបាទនាងនៅតែបានសោកហើយបាទគឺគាត់លែងលំបាកហើយគាត់បាទលែងហត់ហើយបាទមានតែយើងទេបាទនៅតែបន្តពីគាត់ហើយក្រោយមកទៀតនៅល្ងាចថ្ងៃដដែលចាន់ឡាបានបង្ហោះសារថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅដល់បាទព្រះដាច់ជគុណបាទមួយអង្គដូចនេះថាស្រឡាញ់លោកបងខ្លាំងណាស់និងអរគុណលោកបងអរតែ បាទកូនណាមានទុកបាទគឺមានតែលោកបងទេដែលជួយបាទកូនណាបាទជូនពរឲ្យបងបាទសុខភាពល្អសំណាងល្អពេញមួយជីវិត